ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅវេលានេះម៉ោង 7:00យប់កម្មវិធីព័ត៌មាននៅអឹមរចនាសាលាដំបងក្រុងភ្នំពេញច្រានចោលការសំលឹកពេលសវនកម្មរបស់លោកកឹមសុខក្រសួងការងារចង់ធ្វើវិសោធនកម្មច្បាប់ដើម្បីបើកប្រាក់ឈ្នួលឲ្យកម្មករពី រ៉ាហ្រិចអញ្ញារងអមសាលាដំបងរាជធានីភ្នំពេញបញ្យលព្រមតាមការស្នើសុំពន្យាពេលសវនកម្មរបស់លោកកឹមសុខទេការបដិសេធភ្លាមៗនេះធ្វើឡើងបន្ទាប់ពីលោកកឹមសុខបានស្នើសុំទៅសាលាដំបងរាជធានីភ្នំពេញកាលពីព្រឹកមិញដើម្បីពន្យាពេលចូលឆ្លៃបំភ្លឺនៅក្នុងសំណុំរឿងប្តឹងដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលសវនកម្មនេះក្រុមនឹងចាប់ដើមនៅថ្ងៃទី17ខែកុម្ភៈស្អែកខណៈបណ្តឹងទី1ចាប់ផ្ដើមដំណើរការលោកក
ដោយសារតែការរងនៃសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកមិនបានបញ្ជាក់ពីមូលហេតុនៃការបដិសេធលើសំណើសុំលើកពេលសាវនាការរបស់លោកកឹមសុកនោះទេដោយគ្រាន់តែចាបន្ថែមលើលិខិតរបស់លោកកឹមសុកដែលមានស្រាប់ថាយើងសៀងសុកមិនអនុញ្ញាតលើការស្នើសុំនេះទេសម័យខ្លួនត្រូវតែចូលមកអាយកាតាមការកំណត់ ថ្លែងជាសាធារណៈនៅចំពោះមុខអ្នកកាសែតនៅព្រឹកថ្ងៃទី15មួយកុម្ភៈនេះលោកកឹមសុខអ្នកវិភាគសង្គមនិងអ្នកនយោបាយអះអាងថាមូលហេតុនៃការស្នើសុំពន្យារពេលដោយសារតែលោករកមេធាវីការពីក្តីដែលមិនយកថ្លៃសេវាមិនទាន់បានលោកកឹមសុខបានបង្ហើបទៀតថាមានការសុំជួបចរចាដោយសម្ងាត់រវាងរូបលោកជាមួយនឹងកូនប្រុសច្បងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនលើបញ្ហានេះ ជាថ្មីទៀតលោកកឹមសុខបានបង្ហាញចំហមិនកិច្ចខ្លួនទៅក្រៅប្រទេសនិងនៅតតាំងនិងបណ្ដឹងរបស់គណៈបកប្រជាជនកម្ពុជាតាមផ្លូវតុលាការហើយលោកកឹមសុខមិនដដែលខាត់នៅចំហអត្ថាធិប្បាយរឿងសង្គមនិងនយោបាយទុំមានបណ្ដឹងរយទៀតត្រូវគេដាក់ទម្លាក់សង្កត់មកលើរូបលោកក៏ដោយសូមបញ្ជាក់ថាមេធាវីរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារទាក់ទងការធ្វើអត្ថាធិប្បាយច
ដោយសារតែមានការប្រឆាំងនឹងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលដែលបានបង្កប់ឲ្យសមត្ថកិច្ចត្រួតពិនិត្យច្រកព្រំដែនទាំងផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសនិងហាមឃាត់ឈ្មោះកឹមសុខជាជនសង្ស័យមិនឲ្យទៅក្រៅប្រទេស ដោយឡែកបន្ថែមពីលើបណ្ដឹងទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខមួយករណីថ្មីបន្ថែមទៀតពីបទចោទរដ្ឋាភិបាលបច្ចុប្បន្នបានបង្កើតឲ្យមានប្រព័ន្ធមួយដែលមានការសម្លាប់មនុស្សហើយរមុខឃាតករមិនឃើញដោយទាមទារសំណងជំងឺចិត្ត10លានរៀល ចំពោះរឿងរ៉ាវប្រដឹងផ្ដាល់លោកកឹមសុខអ្នកខ្លមមើលបញ្ហាសង្គមនិងនយោបាយដល់ទៅពីបាត់ល្មើសនេះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានសង្កត់ធ្ងន់ថាមិនមែនចេះតែធ្វើឡើងដោយគ្មានមូលដ្ឋាននោះទេបើតាមលោកសុកអេសានការប្រឹងប្រែងនេះគឺដើម្បីចាប់បង្ខំឲ្យអ្នកប្រព្រឹត្តល្មើស គោរពច្បាប់គោរពរដ្ឋធម្មនុញ្ញមិនមែនចង់និយាយអ្វីតាមដែលខ្លួននឹកឃើញទេលោកសុកអេសានរដ្ឋាភិបាលបង្កើតប្រព័ន្ធដើម្បីសម្លាប់មនុស្សអានឹងសួរថាអត់អោនអោយបានទេវាអត់អោនអោយបានទេនឹងន័យថាគេខុសចេះខុសចោលបន្តហើយថាបើចង់កោតមកថាបោតដល់សម្លាប់បណ្ឌិតកើតលីទៀតរដ្ឋាភិបាលបានសម្ដែងរួចហើយនៃការសោកស្ដាយរួមទាំងគណៈបកជាជនផងបានសម្ដែងការសោកស្ដាយថា សមអំពីងារឲ្យសមាជិកសំបីស្រាវជ្រាវឲ្យបានរហ័សដោយបានចេញជាប្រសិទ្ធភាពការងារដើម្បីរកវែកមុខឲ្យឃើញអ្នកនៅទីក្រោយខ្នងឬមួយក៏អ្នកដែលសម្លាប់លោកបណ្ឌិតកែមលីបាទយើងមានការសោកស្ដាយថាយើងមានការជើងចិត្តកណ្ដាលណាយើងមានការជើងអាបត្តិភាពកើតឡើងណាពីព្រោះក្នុងនាមជាគណៈបកកណ្ដាលអំណាចគឺមិនចង់ឲ្យកើតទេពីព្រោះកើតតិចតិចទៅតិចតិចអានឹងគឺថាវាធ្លាក់មកលើសមត្ថកិច្ចដែលជាអ្នកគ្រប់គ្រងសង្គមណាវាមិនបាន
ក៏ជួយរយុទ្ធធម៌ទាំងសងខាងអីអត់ទេបាទអាដាមរដ្ឋាភិបាលក៏ដូចជាគណៈបកប្រជាជនកម្ពុជាហេតុអ្វីមិនចេញសេចក្តីថ្លែងការណ៍បដិសេធចំពោះការលើកឡើងរបស់ពួកគាត់ទៅចាំបាច់ដឹងពួកគាត់ទៅតុលាការទេអត់ទេ
ហើយយើងក៏មានការសៀសស្រ័យដែរព្រោះតែនេះជាចេតនាទុច្ចរិតតាមនយោបាយចាំជឿគណៈបពប្រឆាំងមកដាក់កំហុសទៅលើម្ខាងទៀតអានឹងវាអត់ត្រឹមត្រូវទេបាទតែជាទូកំហុសមួយដែលមិនអាចឲ្យយើងអត់អន់ឲ្យបានគឺក៏ប៉ុណ្្នឹងទេ គូរំលឹកជូនថាក្រៅពីលោកកឹមសុខអ្នកវិភាគម្នាក់ទៀតគឺលោកអ៊ូវិរៈក៏ធ្លាប់ត្រូវបានគណៈបកកណ្ដាលអំណាចបច្ចុប្បន្នប្តឹងទៅកាន់តុលាការផងដែរចំណែកលោកមាសនេះអ្នកស្រាវជ្រាវដើម្បីការអភិវឌ្ឍសង្គមធ្លាប់ត្រូវមាត់របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយសារតែការថាធិប្បាយបញ្ហានយោបាយនាពេលកន្លងមកតើទិដ្ឋភាពទាំងអស់នេះនឹងជះឥទ្ធិពលបែបណាទៅដល់អ្នកវិភាគជំនាន់ក្រោយសូមលោកនាងរងចាំស្ដាប់
ប្រធានតុលាការក្រុងភ្នំពេញត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញហើយនៅថ្ងៃប្រហោះនេះបន្ទាប់ពីអនុវត្តទោសមួយឆ្នាំកន្លះការដោះលែងនេះធ្វើឡើងតាមនៃការបង្គាប់ឲ្យដោះលែងរបស់ប្រធានតុលាការខេត្តកណ្ដាលសូមរំលឹកថាលោកអង្គមីឡាដីត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយឃាត់ខ្លួនបញ្ជូនទៅកាន់តុលាការនិងឃុំខ្លួនកាលពីថ្ងៃទី16ខែសីហាឆ្នាំ2015ពីបទកេងយកផលប្រយោជន៍នៅខុសច្បាប់ប្រព្រឹត្តនៅសាលាដំបង
បានចេញដំណើរទៅក្រៅប្រទេសហើយតាមច្រកព្រលានយន្តហោះអន្តរជាតិភ្នំពេញមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងប្រាប់វិទ្យុបារាំងអន្តរជាតិថាការចាក់ចេញរបស់លោកកឹមសុខាទៅក្រៅប្រទេសនេះគឺធ្វើឡើងក្នុងគោលដៅផ្ទាល់ខ្លួននិងពីនិត្យសុខភាពតែប៉ុណ្ណោះទាក់ទងថាតើការស្ថិតនៅក្រៅប្រទេសរបស់លោកកឹមសុខាអាចមានជំនួបជាមួយសកម្មជននិងអ្នកគាំទ្រពិសេសបន្តជួបជាមួយលោកសំរងស៊ីដែលទើបតែលៀនលែ
ក្នុងគ្រឹះអ្នកកសែតនិយាយខ្លីទៅក៏នេះនយោបាយចេញដំណើរទៅដូចជាផ្អើលដូចជាចង់រំពីខ្លួនឬខ្លួនវាមិនគួរដល់ប៉ុណ្ណឹងណាខ្ញុំក៏នឹងថាក៏ជឿចេញទៅឯកជនទេដល់ដំណឹងសុខគ្រងនឹងបន្តដំណើរទៅជួបសកម្មជននិងអ្នកគ្រប់គ្រងនៅឯនៅទេកណាកណាចិត្តនៅគ្រប់គ្រងទៅណាក៏យើងនឹងតតព័ត៌មានហើយយើងមិនទេប៉ុណ្ណឹងកណីនេះក៏ទៅ ថ្ងៃថ្ងៃយ៉ាងច្រើននឹងក៏ទៅថៃហ្នឹងណាដូច្នេះថៃនឹងថាពុកខ្ញុំមិនច្បាស់ណាក៏ថាទៅឆែកមួយសុខភាពទេចំណុចមួយទៀតឯកដំបន្តពីឯកដំសំរងស៊ីបានលាចុះពីប្រធានគណៈបកហ្នឹងឯកដំកឹមសុខាក្រុងនឹងទៅសាកសួរសុខទុក្ខឯកដំសំរងស៊ីទេបាទ មិនសិនមិញហ្នឹងឃើញឯកឧត្តមកឹមសុខាលោកជួបជាមួយនឹងឯកអគ្គរដ្ឋទូតអាមេរិកមើលទៅមានការវិភាក្សាពីស្ថានភាពនយោបាយរបស់គណៈបក្សសង្គ្រោះជាតិបច្ចុប្បន្នទេបាទតែទីកាប់ពិតបាទគួរជួបជាមួយនឹងមន្ត្រីទូតទីមុតគឺជាអ្វីដែលក្រៅពីការជជែកគ្នាភាសាអំពីស្ថានភាពនយោបាយអំពីដំណើរការបោះឆ្នោតទៅប្រតិភពជាតិទេបាទ សម្ព័ន្ធទន្លេកម្ពុជានៃវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាព្រួយបារម្ភពីគម្រោងសាងសង់ទំនប់វារីអគ្គិសនីប៉ាក់បេងលើទួមេនៃដងទន្លេមេគង្គនេះបើតាមសេចក្តីជូនដំណឹងដែលវិទ្យុបរិញ្ញអន្តរជាតិទៅបានទទួលនៅថ្ងៃប្រហ័សនេះសូមជម្រាបថាគម្រោងទំនប់វារីអគ្គិសនីប៉ាក់បេងគឺជាទំនប់ទី3ហើយដែលកសាងក្នុងប្រទេសឡាវលើទួមេនៃដងទន្លេមេគង្គហើយបើតាមសម្ព័ន្ធទន្លេកម្ពុជាគម្រោងនេះមានឥ
chiêng bay rơi liên nẹ tiết đòi bởi dào. Trong này, xa phiếp dân riêng môn đầm bông Khmer Cả Hôm xâm lạp bà bọc nhóm đã được nôn đại ra Hollywood Angelina Jolie nâng trời chạm bằng trăng trên lớp đầm bông bằng ớt nơi trong sạp đàn đi hơi. Khách xìm riếp đòi chìm một chạp tế tờ tù riêp trăm cả chạm bằng trăng còn ní công bông tài tiền khuôn tàng tì tăng bà chạy kể tế ảnh à máy dân đạp thân hộp nâng cho ra cho phóng thua dàng ná ở bì thí ní bà bật tớ đòi rồi luôn. Bần tòa bì chạm bằng trăng nơi khách xìm riếp còn riêng ní nâng trời dọc một chạm bằng trăng nơi tì cửa hồng bình phong đá nơi thằng ngày tì bà phê ngôi khai cùng phép nâng nơi khách bắt đầm bóng nơi thằng ngày tì bà phê bây khai cùng phép sắp đà cao ní xương phía rẽ chùn bò đêm yên.
ថ្នាក់ដឹកនាំអាញាធរជាតិអប្សរានៅថ្ងៃប្រហ័សនេះបានចុះទៅដល់វាលស្មៅនៃព្រះលានជលដំរីក្នុងបរិវេណអង្គរធំដើម្បីពិនិត្យនិងពិភាក្សាការងាររៀបចំចាក់បញ្ចាំងខ្សែភាពយន្តមុននឹងបងខ្មែរក្រហមសម្រាប់បារបស់ខ្ញុំដើម្បីឲ្យពិធីសម្ពោធគាត់នេះប្រព្រឹត្តទៅដោយរលូនខាត់សៀមរៀបពិសេសអាញាធរអប្សរាបានត្រៀមខ្លួនទាំងទីតាំងបច្ចេកទេសនិងអនាម័យសម្រាប់ធ្នាប់ក្នុងនោះនៅថ្ងៃបញ្ចាំងខ្សែភាពយន្តព
ក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនេះបានទឹកក្រុងបាត់ដំបងរដ្ឋបាលខេត្តបាត់ដំបងបានអញ្ជើញប្រជាពលរដ្ឋនិងសាធារណជនចូលរួមទស្សនារឿងនេះដោយមិត្តស្រីសុំតាមាយ៉ាគឺមិនអនុញ្ញាតឲ្យមានការប្រើប្រាស់ឧបករណ៍ថតគ្រប់ប្រភេទនៅពេលចាក់បញ្ចាំងឡើយហើយក្នុងករណីដែលឃើញថាមានការលួចថតខ្សែភាពយន្តក្រុមការងារនឹងដកហូតយកឧបករណ៍ប្រើសម្រាប់ថតនោះដោយមិនប្រគល់ជូនវិញឡើយ ក្រសួងកម្មវិធីនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនៅថ្ងៃម្សិលមិញបានប្រកាសថាក្រសួងកំពុងតែពិចារណាទៅលើការធ្វើវិសោធនកម្មវិត្រាមួយចំនួននៃច្បាប់ការងារដោយកំណត់ប្រាក់ឈ្នួលកម្មករត្រូវបើកក្នុងរយៈពេល2សប្ដាហ៍ម្ដងដើម្បីជាប្រយោជន៍របស់កម្មករនិយោជកនិងរក្សានៅអត្ថប្រយោជន៍ដល់ពួកគាត់ក្នុងករណីដែលថៅកែរត់ចោលដោយមិនទទួលខុសត្រូវប៉ុន្តែគម្រោងវិសោធនកម្មនេះមិនទទួលបានការស្វាគមន៍ពីសំណាក់សមាគមរោងច
ដែលអាចជាហេតុធ្វើឲ្យមានការថមថយការវិនិយោគក៏អាចថាបានហើយបញ្ហានេះមិនត្រឹមតែប៉ះពាល់ដល់វិស័យកាត់ដេរនិងដេរស្បែកជើងនោះទេតែវិស័យផ្សេងទៀតក៏មានបញ្ហាដែរលោកបន្តថាការបើកប្រាក់ឈ្នួលពីដងនៅក្នុងមួយខែនេះវាជាបន្ទុកធ្ងន់ធ្ងរសម្រាប់រោងចក្រដែលមានបុគ្គលិករាប់សិបម៉ឺននាក់ខណៈដែលរោងចក្រភាគច្រើននៅកម្ពុជាមិនមានប្រើប្រាស់ប្រព័ន្ធធនាគារដើម្បីធ្វើការបើកប្រាក់ខែនោះទេហើយនេះវាក៏ជាបន្ទុកធ
ក្រសួងការងារនឹងធ្វើវិសោធនកម្មច្បាប់ដើម្បីធ្វើយ៉ាងណាឲ្យការទូទាត់អត្ថប្រយោជន៍និងអតីតភាពការងាររបស់កម្មករត្រូវបានទទួលមុនពេលដែលរោងចក្របិទទ្វារឬថ្កែរត់ចោល ដែលលោកប៉ៃស៊ីណាប្រធានសហព័ន្ធសហជីពចលនាកម្មករនិយាយថាជាការពិតអ្វីដែលក្រសួងការងារបានលើកឡើងខាងលើវាគឺជាផ្នែកមួយដែរនៃការជួយការពារទៅដល់កម្មករក៏ប៉ុន្តែក៏មានកម្មករភាគច្រើនមិនពេញចិត្តចំពោះការបើកប្រាក់ខែពីដងនៅក្នុងមួយខែនេះដែរមួយវិញទៀតលោកប៉ៃស៊ីណាបញ្ជាក់ថាលោកមិនចំទាស់នៅអ្វីដែលជាគោលការណ៍របស់រដ្ឋនោះទេប៉ុន្តែលោកយល់ថាក្រសួងការងារគួរតែកោះហៅសហជីពទាំងអស់ដើម្បីមកប្រជុំផ្សព្វផ្សាយប្រាប
ដែលមានការប្រកាសថាមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងថ្នាក់ដឹកនាំសហជីពនៅតាមមូលដ្ឋានរបស់គាត់ថាតើគាំទ្រឬក៏មិនគាំទ្រហើយនេះគឺជាចំណុចសំខាន់ដើម្បីកុំឲ្យប៉ះពាល់នៅពេលដែលច្បាប់អនុវត្តហើយ សម្ជាក់ថាកម្មករនិយោជិតនៅក្នុងវិស័យកាត់ដេរនិងដេរស្បែកជើងនៅកម្ពុជាតែងតែបើកប្រាក់ឈ្នួលរវាងពីថ្ងៃទី5ដល់ថ្ងៃទី10នៃខែបន្ទាប់ពោលគឺការបើកប្រាក់ខែចាស់ឆ្លងជុលខែថ្មីគឺខុសពីការបើកប្រាក់បៀវត្សរបស់មន្ត្រីរាជការដែលធ្វើឡើងរៀងរាល់ចុងខែ
Dương phát đám bắt đầu bình ảnh ra chết ảnh bí khách tạc cầm lộp Kim Trung Nán, bọn bố mặt đại tí tế ra bọc mê đặc nôm của rơi khẳng chương Kim Trung Un. Nên thường ngày bà hỏa ní, bộ lý Malaysia bàn chắc luôn sẽ trời mà nẹ tiết đại trọp xong xay khi nông cả này thua khiết lộp Kim Trung Nán. Khi nông tế chứ mùi khí nế, anh nhà thơ Malaysia có bàn ở đằng phòng đại tha, rồi thập vị bà Krong Phung Giang bàn tiêm tía dọc xạ sọp lộp Kim Trung Nán từ của rơi khẳng chương vĩnh, hay Malaysia bàn dù lộp rộm, tại trời rong chăm ở miền đầm nạ ca nị tại vị thí chọp sọp cực chì môn sân, dừng sọp xên đi nà. Dương tâm ảnh trái bộ lý Malaysia, sắp trái chỉ chân sáng xay tí tí, nếu không xin nồm rương phương khiết lộp Kim Trung Nán, tự bàn chạm luôn nơi bà màn chế mong bí đồng lộng ảnh tuyết trên chỗ thang bà hóa, hỏi sắp trái rụp nít miên căn hình khách lòng đàn Indonesia, cứ copy sắp trái chỉ chân sáng xay tí mũi để căn hình khách lòng đàn Việt Nam, hỏi để tự bàn chạm luôn cái bị thang bột. Chân sáng xay thằng bí rụp nít, tự bàn bộ lý xâm lạch không luôn rửa về bàm bí thái đồng ý phương cả sớm bằng kết, muốn nâng bằng chuẩn luôn tự ao tà là cá. Hãy bố lý cơ bản này đang phòng đá thả chân sòng xài bình xanh tiết ách đang trở chậm khá luôn ngựa thay bảo hòa này. Cô rừng mực làng vánh thả cả về thằng bất mật xa mánh. Bởi mốc tiết này nghĩa trả ra gạch của rê khả thập bố bàm bạp xa mạng chất sở phía thả lô Kim Trung Nám. Trước bàn phương khiết đau sẽ trái bình nạ đáy phương cá ao tiếp này nghĩa trả ra gạch của rê khả trường. Bởi phố bì mần trái ra thập bảo làm rách cơ bản lực làm phòng đá vì cả chọc bịa bón rồi bỏ ra thập bảo Krong Phung Giang không cả sắp rồi bàn lô Kim Trung Nám. Bởi dùng tạm tiếp này nghiệp bộ mình bằng AFP, mình thấy bộ lịch tôi mình tục sơ bằng kết, đã xong mình chỉnh chung một bà đại đăng thạc của rì kháng trướng, bàn tiên tí dọc xạ sắp rồi bà lộ Kim Trung Nam phim phim, đòi bàn chùm tốt, mình ói miên cát phước có sao vị chạy, có bàn tay. Anh nhà thơ Malaysia bàn xoay tốt tử vĩnh thà hẹt cả bàn cạn lái nước không tức đầy Malaysia, được chứ nè, kế chạm mách từ tại anh ở vật bạc Malaysia, hỏi chú bác Malaysia cứ đồng đợi ở miên cát phước có sao vị chạy. Nếu thay bà hóa ní, อุปนิยมรัฐมนตรีมาเลเซียบันทึกจับปรับเนี่ยสารปรมีธาดำนารัฐบาลกุริคันจึงปัจจุบันสนับสนุนยกสารสับโลกกิมจงนำตัวเป็นเป็นแมนหากลูกกบันมาจากฝั่งได้ท่ามาเลเซียนั่นประกอบสารสับติดตามการสนับสนุนกับปัญไตการประกอบสารสับนี้หนึ่งตัดฝรั่งกล่าวกับบรรจับในที่วิถีมุ่งจมลุ่นจมลุ่นสันเกิดหมกตนปัจจัยประหัวสารสับโลกกิมจงนำตัวบันเกิดสารตกนุ่งครึ่งมันทีเป็ดกรงกุรัลลัมพัว ให้การฟื้นกสวิจัยก่อตระบันฟื้นหลังรุ่ยหายได้ก่อปัญไตมุกตัวหนึ่งปีและต่อพ่อในการฟื้นกสวิจัยนี้เนื้อมันตอนตระบันประกาศดังเนื้อล้านอุติประเทศจีนอีหลานนี้กำปองตาประชมมุกหนึ่งการเรียกเรียดได้ดอกกระบังพลัดบังพอดมันทรวงเมียนในจึงเงือประสายบะเซย์หักปรำปีอันปรำบุญกรอนแต่ขนมไข่มะกรามวยไข่ปนกมนุษย์ยังหอยนะเจ็ดสับปรำบุญเนี่ยบานสลับหายไข่มวยจำนวนโดยเจียกวางโจ้หนึ่งช้างซาจิดามเตรียมบังคำเจ็ดปะ ชกโลดโดสัตว์บาดใส่รูรัฐบาลเจนบานอัมเปียวเรียอปิจิปรัดบักล้วนเจียเอาชงายปีตีปซาโลดโดสัตว์บาดใส่จิตตี้ดันมินปาริธานกกเร็กมินอนามัยหายอัมนอยพอดากาชลองริตบัตจุมงื้อปีบาดใส่เติมนุ ในอเมริกาปิดท้ายปุ่มมาสมัยโลกประเทศในตะวันตกโดนัลด์ทรัมป์บันกู้เป็นเจ้าปรับในเยอรมันไตรอิสราเอลได้เตะบังเป็นเทศนาเกิดเงยติกรงวอชิงตันท่าโกลการในการบังการรอดปีมันแมนจีดอำนาจสายแต้มวยดับใบสันติพิบตีการปิดเพี้ยซ่าอัมปีจุมลูฮ์ราวิงอิสราเอลหนึ่งปาเลสตินคือเจ้าประเทศเรื่องรอสำคัญมวยในขนมจำนำปัญหาจิจารันติดแต่อิสราเอลจึงตั้งปีเลือกดักเลือกตกโจเจคเนียยังหนึ่งเวิร์ลมอกลมอัดปอดมินลีในขนมในที ประกาศอันตรายเชื่อประจำทั้งไงโดยมีอันตรายกลุ่มปีกุยกุนเทร่าในเป็นบันทึกติดอัมปีอเมริกาปิดท้ายปิดมาสมัยนี้รัฐมนตรีการปิจิตอเมริกบันจอร่วมจีนเลือกตีมวยขนมเกตประจุมโอตังในขนมตีกรงปริกซาประเทศเบลจิกในท้ายนี้คือรัฐมนตรีการประเทศได้ถวายอำนาจแต่การนำมันเอารบได้ดังใบจอร่วมขนมเกตประจุมทนายรัฐมนตรีกรงประเทศเยอรมันได้บักเทอร์ในขนมประเทศอาลเลมังในประจุมนี้บักเทอร์ล้างในขนมเปิดได้เพียบจำลองจำรักกำปองกัดหลังครั้ง จุ่มเวงตุ่มเนื้อตุ่มน้องโรวิงรัตการะบาดลูกโดนัทรัมหนึ่งโรซีให้บรรดาประเทศสัมพันธมิตรในยุโรปก็กำปองแต่เจ้าจีสมุขครั้งแต่ต้องเตือนนังนโยบายการประเทศระบาดลูกโดนัทรัมของใดสิ่งดีนะจูนสิกเลริกากี่อันใหญ่บานฐานนี้คือจีสปดาอเมริกาโรปพิพัฒน์มันไตรกุมปูกุมปูระบาดอเมริกฟื้นดำน้ำบรรทอกคนตุ่ยขี้โมกันน้ำบรรดาโรปรอมันไตรกาปีเจ็ดมาหมดดอกกาปิดงานปดนำไปจูรุ่มครองกิจประชุม องค์การอุตังจำนายไอ้เนื้อไทยประวัตินี้เนื้อขนมเป็ดได้ลงเจมมาที่กำปองประชุมโอตังทั้งไงตีปีรัฐมนตรีกาบอร์ดที่กำลังหมดดอลดำไปจูรุ่มเนื้อขนมกิจประชุมกรมประเทศยิ่งมาเผยเนื้ออัลมังหาเนื้อไทยสกสัยเนื้อขนมเป็ดได้กันประชุมยิ่งมาเผยเนื้อมันต่อเฟอร์เนื้อขนมไทยตีปี
មន្ត្រីកម្ពុជារូបទៀតក៏លោកម៉ាច់ផែងសនុប្រធានាធិបតីអាមេរិកក៏នឹងធ្វើដំណើរមកដល់អាឡឺម៉ង់ដែរដើម្បីចូលរួមក្នុងសន្និសីទក្រុមមីនិចស្ដីទីបញ្ហាសន្តិសុខអ្នកក្នុងកិច្ចប្រជុំរយៈពេល 2 ថ្ងៃនៃក្រុមប្រតិភិយាមកភ័យរដ្ឋាភិបាលអាឡឺម៉ង់បានជាម្ចាស់ផ្ទះបានរៀបចំរបៀបវារៈដែលផ្ដោតជាសំខាន់ទៅលើការជជែកពីបញ្ហាប្រឈមមួយចំនួនរួមមានដូចជាការប្រែប្រួលអាកាសធាតុនិងសង្គ្រាមនៅសេរីជា
Luke Rex Tillerson, the chief at the Minute Brain Exxon, the monkey squad touching at the Minton Nathan Notch, not Jumuna Rusi, Paul Kuman copy look Donald Trump. ហើយនៅក្នុងពេលដែលការសង្ស័យកំពុងតែកាត់មានឡើងជុំវិញដំណាក់ទំនងរវាងលោកដូណាល់ត្រាំនិងមន្ត្រីសេដ្ឋកិច្ចមានជំនួយរុស្ស៊ីភាពជំនុំជម្រះដែលរហូតបង្ខំឲ្យគៀបសង្ស័យទៅសុខភាពរបស់លោកដូណាល់ត្រាំត្រូវលាឈប់ពីដំណែងលោកធីលឺសិននិងត្រូវជួបបែបផ្ទាល់ជាមួយនឹងប្រមុខការទូតនៃបណ្ដាប្រទេសសហព័ន្ធអាមេរិកដែលកំពុងតែបារម្ភខ្លាចលោកដូណាល់ត្រាំបោះបង់ចោលអឺរ៉ុបដែលជាសហព័ន្ធអាមេរិកចាស់ឆ្នាំ
ដែលមានការប្រកាសពីសហគមន៍អន្តរជាតិនៅក្នុងអំឡុងកិច្ចប្រជុំ មន្ត្រីការទូតអរ៉ុបណេបានប្រាប់ទីភ្នាក់ងារព័ត៌មានAFP ថានៅពេលនេះគឺនៅតែមិនទាន់អាចដឹងច្បាស់នៅឡើយថាតើអាមេរិកកំពុងមានផែនការអ្វីហើយមានគោលដៅចង់បានអ្វីឲ្យទៅប្រកាសហើយដូច្នេះហើយបានជាប្រទេសសហព័ន្ធកំពុងតែស្វាស្វែងរកការបញ្ជាក់ឲ្យបានច្បាស់លាស់ពីសំណាក់មន្ត្រីជាន់ខ្ពស់របស់អាមេរិក ឆ្លើយតបនឹងការលើកឡើងរបស់ក្រសួងការងារដែលចង់កែប្រែទម្លាប់ឲ្យមានការបើកប្រាក់ឈ្នួលពី1ដងក្នុង1ខែទៅជាបើក2ដងក្នុង1ខែវិញលោកកាំងមូនីកាអគ្គលេខាធិការរងនិងជាអ្នកនាំពាក្យសមាគមរោងចក្រកាដិនកម្ពុជាឲ្យដឹងថាកម្មករនៅតែមានការខាតបង់នៅពេលដែលថៅកែបិទនិងរត់ចោលរោងចក្រអ្នកនាំពាក្យថៅកែរោងចក្រកាដិនរូបនេះបញ្ជាក់ថាមានអត្ថប្រយោជន៍ទាំងអស់ 5 ចំណុចដែលកម្មករនិយោជកត្រូវទទួលបាន ជំរាបសួរលោកកាំងមូនីកាបាទបាទសូមជំរាបសួរលោកសុផលអរគុណដែលលោកអនុញ្ញាតឲ្យបទជួបបារាំងអន្តរជាតិAFE បានធ្វើបទសម្ភាសន៍តាមរយៈខ្សែទូរស័ព្ទនៅពេលនេះបាទកាលពីថ្ងៃពុធម្សិលមិញរដ្ឋមន្ត្រីក្រសួងការងារលោកអឹតសំហេងបានបង្ហើបពីគម្រោងធ្វើវិសោធនកម្មមេត្រាមួយចំនួននៃច្បាប់ការងារកម្ពុជាក្នុងនោះមេត្រាដែលពាក់ព័ន្ធទៅនឹងការបើកប្រាក់ឈ្នួលគឺជាគោលដៅនៃការពង្រឹងឡើងវិញពោលគឺចង់ឲ្យមានការអនុវត
ហើយមួយទៀតចំណុចនេះក៏ជាចំណុចដែលមានចៃនៅក្នុងវិសាស្វាផងដែរអញ្ចឹងវាអត់មានអីថ្មីទេប៉ុន្តែយើងណាក៏ដោយគាត់ថាច្បាប់ការងាររបស់យើងយើងចម្លងភាគច្រើនចេញមកពីច្បាប់របស់បារាំងបាទដែលស្ថានភាពនិងលក្ខណៈសម្រាប់យើងមហានុវត្តវិហារពីភពគ្នាពីព្រោះបារាំងជាប្រទេសដែលមានការអនុវត្តខ្ពស់ហើយយើងកម្ពុជាជាប្រទេសដែលមានការអនុវត្តតិចតួចហើយលក្ខខណ្ឌសម្រាប់អនុវត្តវាផ្ដល់នៅការលំបាកច្រើនសម្រាប់យើងដែរ បាទតើអ្វីទៅជាហេតុផលសំខាន់សំខាន់ដែលថាការផ្លាស់ប្ដូរទម្លាប់ពីការបើកប្រាក់ឈ្នួលដល់កម្មករពី1ខែម្ដងទៅ2ដងក្នុង1ខែលោកអាចបញ្ជាក់បានទេបាទបើសិនជាអនុវត្តការបើកប្រាក់ឈ្នួលពីរដងក្នុង1ខែវាតែជួនយើងមានការលំបាកមួយចំនួនដែលខ្ញុំសូមរៀបរាប់ជូនគឺថាទីមួយយើងត្រូវការចំណាយពេលវេលាច្រើនហើយនឹងត្រូវការប្រើមនុស្សដើម្បីធ្វើការនឹងគឺថាជាទូទៅយើងចំណាយពេលប្រហែលជា3ថ្ងៃដើម្បីធ្វើការគណនាប្រាក់ឈ
ជ្រោកលុយរៀបរាប់លុយតាមកម្មកម្មអ្នកអ្នកហ្នឹងវិញចំណាយពីប្រហែលជាកន្លះថ្ងៃទៅមួយថ្ងៃទៀតទៅធនាគារយើងក៏មានចំណាយទៅលើថ្លៃដឹកជញ្ជូនទៀតពីព្រោះលុយយើងអាចដឹកក្នុងឡានធម្មតាមកយើងហ្នឹងយើងត្រូវជួលក្រុមហ៊ុនសន្សំហើយយើងត្រូវការចំណាយលុយក្នុងជើងហ្នឹងប្រហែលជា200 ហើយ 50 ដុល្លារថែមទៀតហើយពីខ្លះយើងអាចដឹកតែមួយជើងនេះដែលថាលុយច្រើនជាងយើងបង្ហាញថាវាទូទៅក្នុងគ្រប់នងរក្សានៅសេវាទិភ
បាទតាមការដឹងពីរដ្ឋមន្ត្រីក្រសួងកាងារការបដូររបៀបបើកប្រាក់ខែឲ្យកម្មករពីដងក្នុងមួយខែគឺដើម្បីការពារមិនឲ្យថ្កែរោងចក្រមួយចំនួនបិទរោងចក្រឲ្យរត់គេចពីការទទួលខុសត្រូវហើយចំណុចនេះខ្ញុំចង់ជម្រាបសួរលោកផងដែរកាលពីឆ្នាំ2016កន្លងទៅជាឧទាហរណ៍តើមានរោងចក្រច្រើនទេត្រូវថ្កែរត់ចោលដោយមិនទូទាត់ប្រាក់ឲ្យកម្មករនិយោជកនោះបាទ ខ្ញុំមិនចាំចំនួនច្បាស់ទេប៉ុន្តែបើខ្ញុំដឹងមិនមានចំនួនច្រើនប៉ុណ្ណឹងមួយទៀតទាក់ទងទៅនឹងអនុសាសន៍របស់រដ្ឋមន្ត្រីនេះខ្ញុំគិតថាវាជាចំណុចគឺកំណត់ផ្ដួចផ្ដើមមួយល្អហើយដើម្បីការពារអត្ថប្រយោជន៍របស់បងប្អូនកម្មករប៉ុន្តែខ្ញុំក៏សូមស្នើឲ្យរដ្ឋាភិបាលពិនិត្យមើលផងដែរទាក់ទងទៅនឹងផលលំបាកមួយចំនួនដែលមាននៅក្នុងវិស័យឯកជនហើយគួរអនុវត្តគោលនយោបាយហើយណាសំណុចកំហុសវាប៉ះពាល
ដែលមានប្រសិទ្ធភាពជាងការលើកឡើងរបស់ក្រសួងការងារនោះបាទខ្ញុំគិតថាយើងតែប្រហែលជាខាត់មានចម្រុះផ្សេងដែលល្អពីហ្នឹងចម្រុះដែលมันធ្វើឲ្យប៉ះពាល់ដល់បរិយាកាសនៃការវិនិយោគហើយចំណុចមួយទៀតគឺថាយើងសង្កេតឃើញជាទូទៅនៅកន្លែងណាក៏ដោយនៅក្នុង ក្នុងមួយខែម្ដងបាទប៉ុន្តែមានប្រាក់ឧបត្ថម្ភមួយចំនួនទៀតដែលយើងបើជួយការទៅយើងបើសប្ដាហ៍ម្ដងជួយការយើងបើទីទឹកម្ដងយ៉ាងហ្នឹងបាទប្រាក់ឧបត្ថម្ភថ្លៃបាយឬប្រាក់ឧបត្ថម្ភអីមួយចំនួនទៀតទៅតាមរោងចក្រជួយការទៅតាមការស្នើសុំរបស់ភាគីកម្មករសហជីពបាទលោកមុនកាអាចរំលឹកបានទេថាមូលហេតុអ្វីបានជារោងចក្រកាត់ដេរនៅកម្ពុជាមានទម្លាប់បើកប្រាក់ឈ្នួលពីដើមមកហ្នឹងដល់កម្មករនិយោជិតសម្រាប់ខែចាស
ជាទូទៅយើងបើកនៅថ្ងៃ10ថ្ងៃរួមចាក់ឡាក់ក៏បើកថ្ងៃ8ថ្ងៃ7ឡើងទៅសម្រាប់គាត់ត្រូវការពេលវេលាដើម្បីរៀបចំ
ពីខ្លះគាត់ទៅចាំលុយដែលត្រូវបញ្ជូនមកពីខាងហេដឃ័រធើរបស់គាត់ណាបាទពីគាត់រួមចាក់យើងពីជើងទៅសុខស្មារតីគេហៅថាគាត់ជាមូលដ្ឋានផលិតទេអញ្ចឹងការផ្ដល់រ៉ាន់ទានការទទួលខុសត្រូវផ្នែករ៉ាន់កថាភិជ្រានគឺហេដឃ័រធើរគាត់ជាអ្នកគ្រប់គ្រងបញ្ជូនមកបាទគេមិនអាចទាញមកចុងខែឲ្យដូចជាប្រាក់ខែមន្ត្រីរាជការសាធារណៈបានទេយើងត្រូវធ្វើការឲ្យដល់ចុងខែ បាទអញ្ចឹងនៅប្រទេសជឿនលឿនមួយចំនួនដូចជាសហរដ្ឋអាមេរិកអីជាដើមហ្នឹងឃើញថាការបើកប្រាក់ឈ្នួលឬវិស័យការងារផ្នែកឯកជនគឺគេធ្វើឡើងមួយសប្តាហ៍ម្ដងឬពីរសប្តាហ៍ម្ដងលោកកាំងមុនកាហេតុអ្វីបានជាវិស័យឯកជនក្នុងប្រទេសកម្ពុជាយើងមិនអាចធ្វើដូចគេបានឬក៏ស្ថានភាពការងារហ្នឹងវាខុសគ្នាឬមួយយ៉ាងណាលោក ជាពិសេសនៅលក្ខខណ្ឌស៊ីស៊ីគឺវាខុសគ្នាអញ្ចឹងបានថាអ្វីដែលគេអាចអនុវត្តបាននៅសហរដ្ឋអាមេរិកគឺថាក៏មិនយកមកអនុវត្តនៅយើងបានព្រមដែរប៉ុន្តែវាទាមទារនៅពេលវេលាគាត់ថាមិនថាយើងធ្វើមិនបានទៅអាមេរិកទេប៉ុន្តែវាទាមទារនៅពេលវេលាក៏ប៉ុន្តែរំចាក់ពីការក៏ចង់ធ្វើតាមប្រព័ន្ធធនាគារហ្នឹងហើយប៉ុន្តែពេលខ្លះទៅក៏ត្រូវការទៅពិភាក្សាជាមួយបងប្អូនកម្មករផងដែរជួនកាលទៅបើការធនាគារហ្នឹងគ
ប្រព័ន្ធនៃការគិតរបស់ប្រព័ន្ធកម្មកយើងក៏មានជំនាញដែរដូចថ្មីថ្មីនេះយើងបានចុះជាមួយមួយជាមួយខាងសេវាកម្មប្រាក់វិញមានព្យាយាមប្រមូលលើកទឹកចិត្តលើកម្ពស់អាការប្រើប្រាស់ការបើកប្រាក់តាមប្រព័ន្ធអេឡិចត្រូនិកហ្នឹងបើណាយើងនឹងជួបបញ្ហានៅពេលដែលប្រព័ន្ធកម្មកយើងមួយចំនួនធំក៏អត់យល់ហើយក៏អត់យល់ព្រមអញ្ចឹងយន្តការហ្នឹងមិនអាចដើរទៅមុខទេការលែងបានចុះជាមួយនឹងវិញការពីថ្ងៃមុនហ្នឹងបាទ มันแน่นมันได้จะมุกที่มันนักวิทยาจะมุกเป็นนักวิทยามาจุดยืนมาจุดยืนต่างเปลี่ยนเปลี่ยนตอนมาเตลือดปีโบนี่เปลี่ยนปีในการยืนนั่งหรือบอกบอกโอนการก่อยืนได้บ้านลูกกังมุนกาเมียนมาเตะคลาสเลือกลางทางการบ่าวประชนูดอลกรรมกอนโยจิตปีดองขนมวยคายนี่หรือก็ปีสัปดาห์มาดองนี่คือจิการยกชะตุดักดอลกรรมกอเนี่ยบ่มร้ากางี้ขนมวิสัยไอกิจจนขณะการบ่ชนาวหนึ่งขัดจิตโจมดอลในปีขังมุกบ้านซึ่งจีโดยชนะแมน วิจิการรุ่งค้างคลั่งดอนเนี่ยวินิยกเลือกวิสัยการเดทได้การงี้นี่ดอนน่าก็ดังได้ท่าบ้ามันมีนการจับดาววินิยกปีวินิยกกันเต้ก็มันอาจมีนการงี้กันเดนสกมาได้ลบโยอย่างไม่เต็มจริงว่าจริงสมมติยืนอยู่บ้านได้แต่ปอนแต่นั่งเรื่องโกนอยู่ไปในยิงทางวิหารแต่ปอนแต่นั่งการพอเช้าได้การพอเช้าเช็คชั่งสมการติดมาได้ก็ได้ชั่งสมช่วยแต่ตรงแต่นั่งอยากกระนั้นไปใจกันได้ให้ในการวัดเช็คได้ยังไงเช็คการพิษการไปช่วยจังหนึ่งขนม ถ้าเราพิจารณาวิธีการลงมาไม่จำนวนในจังหวะรีบต่อไปทางดามยังแต่นั้นแม้ท้ายยืมมันเทือดได้คอยทางเทือดมันก้าวได้แต่ได้ก่อนนะท่านรุ่งจันทร์ปีเรียมวยสองช่องไปดาวออฟฟิศจิตทำไมมันต้องเตี้ยเขี่ยมโซมไทม์นอกรุ่นดาวลูกกลางโมนิกาอักเกะลิขาดิการ้องหนึ่งจีเนียนอมเปียสมาคมรุ่งจักรเดย์นครปฐมและบานจำนายเปียเวลีดอมยินดอมไลพดอลเกตสมเพียดอลเบิร์ตชูเอฟอียังเขี่ยมสมออกรุ่นหนึ่งสมจำเรียบเรียบ กาแฟที่นี่สหกาอุปถัมภ์ได้อสดกีนาลกีนาลมุ้ยสำหรับการชื่อจกจับมุ้ยกีนาลสอลสำหรับเป็นเจ้าคำดังหนึ่งกาเปียมันเอาขมิ้นประกาศถ้ากาแฟจีพูดชนิดฐานบำร้าอาหารขมิ้นชีดบีเจนดำบงเกบงอ้อในกัมพูชีหนึ่งเชียร์ตีกันไล่บังการมัตต์เพียบสหครึ่งเพียบได้กู้เป็นกิจกรรมระบบลูกเนี่ยสิ้นวิญญูจีกรมหุ่นแต่มวยกุดได้บานบังฮันเพียบพอกนี้ระวิงกาแฟกี้มีหนึ่งกาแฟข้อมจีดปีเดมิตตีเพียงเงียบอกปลายน้องมุกี ในไงปฏิดาปรามไทยกุมเพะโลกประเทศในทะเลอเมริกาโดนัลด์ทรัมป์บานตัวตัวดำนาแต่สนักกิจกรรมโลกในจีนอเมริกาอิสราเอลเบนจามินเนตันยาฮูในไอเซตวิญญาณขนมติกรงวอชิงตันในคือจิลติมวยเฮยดาโลกทรัมป์บานจูบสันติภาพจีมวยในโลกเนตันยาฮูบรรทออปีโลกทรัมป์โจลกันดำนาจิเพลกาการปีทั้งไงที่มาเผยไทยมากราในขนมจำนวนทเวปิกีเอสระจนทั้งปีบานเลือกโยบายหาจิตเช้าในขนมลำบ้านเตอร์โจเจตปีแซชุมลุก
ចំណែកការជួបជុំរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលលោកត្រាំយល់ថាគោលការណ៍នៃការបង្កើតរដ្ឋពីរមិនមែនជាដំណោះស្រាយតែមួយដើម្បីសន្តិភាពទេគុយគុនធីរ៉ាចូលខ្លួនមកអន្តរាគមន៍ជុំវិញប្រធានរឿងនេះជូនលោកអ្នកស្ដាប់ជំរាបសួរគុនធីរ៉ាចាសួស្ដីរចនា ដែលបានរៀបចំនៅក្រៅជំនួបទ្វេភាគីទេនេះពិតជារឿងមួយដែលកម្រឃើញមានព្រោះតាមទម្លាប់គេច្រើនតែធ្វើសន្និសីទកាសែតនៅក្រៅជំនួបនៅក្នុងសន្និសីទកាសែតរយៈពេលខ្លីនោះលោកដូណាល់ត្រាំបានយល់ឃើញថាការបង្កើតរដ្ឋពីរ មិនមែនជាដំណោះស្រាយតែមួយដើម្បីទទួលបានសន្តិភាពទេជាការឆ្លើយតបវិញរចនាលោកនេតាន់យ៉ាហ៊ូមានតែការញញឹមបិទមាត់បញ្ជិតព្រោះលោកក៏មិនចង់ឃើញអាមេរិកបន្តប្រកាន់គោលការណ៍ឲ្យបង្កើតរដ្ឋប៉ាឡេស្ទីនដែរតែបញ្ហាដល់ត្រង់ថាលោកដូណាល់ត្រាំមិនបានលើកយកហេតុផលទៅបញ្យល់ទេហើយក៏មិនបានប្រាប់ពីដំណោះស្រាយអ្វីផ្សេងដើម្បីបិទបញ្ចប់ជម្លោះរ៉ាំរ៉ៃនិងស្មុគស្មាញរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទី
ในสัปดาห์ยังเบรกกลุ่มจำนวนมันช่วยเคยท่าดอราบแนกเมียนรัฐปาเลสตินรวบกบายเนียดอยสันเดียบนึงสันเดียศพระที่ในสัปดาห์ยังเบรกกลุ่มจำนวนมันช่วยเคยท่าดอราบแนกเมียนรัฐปาเลสตินรวบกบายรัฐอิสราเอลเต้ดอราบนุจมรุอิสราเอลปาเลสตินก็เมียนติบรรจบได้แต่เวียจมไหลไอแต่มาเนี่ยไอได้ลูกประเทศในสัปดาห์ยังเบรกโดนัลด์ทรัมป์บายจีเฮนปากกาท่าโกลการในการบังการรัฐปีดับใบดอสไลจมรุอิสราเอลปาเลสติน มันแม่นจะเพลาแต่มวยกุดนำใบสันเดียบเตะทรงจมเรียบจูนทาโกลการในการบังการรัฐปีดับใบดอสไลจมรุอิสราเอลปาเลสตินมันแม่นกาเปียแต่ดอยรุกประเทศดับใดอัมเรกรุบจมนวนมุนลุกโดนัลด์ทรัมป์ปนอตีแต่ก็จะการเมื่อเคยในการจ้องบ้านรบสหกุมอันตรายเกียรติแต่งมูดได้ปีเสกือปวดรัฐปาเลสตินครุ่นไอแต่มัดดองเนื้อขังอิสราเอลรุกลุกในยุโรปมันตรายอิสราเอลในตันยาฮูครุ่นไอก็ทลบบานซาร์เพียบบัดดองของคายมีตนาชนำปีปอนประมุ่นเนียจมนวนลุกประเทศในดับใดอัมเรกโอบามากวมโตรเลือด
Netanyahu bài chế bàn chạm bàn đáu cho mùi lúc Donald Trump tờ với nhà ra chẳng á. Chà con thị ra, ở vậy tớ chế bật tích cảm bảo sạc cùng ảnh ra chết bằng tòa bì lúc Donald Trump mình chùm hồ phạp đồ mùi rối bài sập ảnh xa nơi khăn nông rương chùm lúc Israel-Palestine bên đi chà. រាជនាប្រតិកម្មនៅមានតិចតួចតែជាប្រតិកម្មក្នុងនៃប្រឆាំងនឹងនយោបាយរបស់លោកដូណាល់ត្រាំនៅក្នុងដំណោះស្រាយឲ្យជំនួសអ៊ីស្រាអែលប៉ាឡេស្ទីននៅក្នុងជំនួបជាមួយលោកប្រធានាធិបតីអេស៊ីបអាល់ស៊ីស៊ីក្នុងទីក្រុងកែលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអាន់តូនីយ៉ូហ្គូទេរេសបានថ្លែងការពីដំណោះស្រាយរ៉ាប់ពីសម្រាប់ជំនួសអ៊ីស្រាអែលនិងប៉ាឡេស្ទីនលោកអាន់តូនីយ៉ូបានរំលឹកជាថ្មីពីភាពចាំបាច
ដែលបានធ្វើអ្វីៗគ្រប់បែបយ៉ាងទាំងអស់ដើម្បីសម្រេចឲ្យបាននៅដំណោះស្រាយតាមផ្លូវមួយនេះនៅខាងបារាំងវិញលោកអាយអក្យរដ្ឋទូតបារាំងប្រចាំអង្គការសហប្រជាជាតិហ្វ្រង់ស័រដឺឡាតបានបញ្ជាក់ថាលោកមិនធ្វើអត្ថាធិប្បាយលើចំហរបស់ប្រទេសផ្សេងទេតែលោកចង់បញ្ជាក់ពីការគ្រប់គ្រងរបស់បារាំងចំពោះដំណោះស្រាយរដ្ឋពីរយ៉ាងណាក៏ដោយយ៉ាងណាគេពិបាកនឹងជឿលើការនិយាយរបស់លោកដូណាល់ត្រាំខ្លាំងណាស់ព្រ
đáy rương rứa sự thàn tút ẩm rịnh nơi Israel tận đạc khăn ông tì cử rộng Jerusalem đã lúc trăm bàn xa nà giá khăn ông biết khu sản bọt chân áo bài chỉ lúc này dây đào bà giá mình chồng chồng chú mời lúc này tan giá hút từ vinh tái tẹt tốt nâng dụ bài ả nà này cũng lừa tức đáy Palestine bị xâm nạ Israel lúc Donald Trump bà đẹp xa chùm hộp ra trắng đào đi dây bạp lúc này tan giá hút ôi bần thoi lực bướn nâng ôi miền ca ọt thấm một đà ra chân á ចៅអគុណគុណធីរៈសម្រាប់ប៉តអន្តរកម្មនៅរាជធានីមួយក្រុមដើម្បីរកប្រាក់សម្រាប់ផ្គត់ផ្គង់ការសិក្សាកម្រិតសកលវិទ្យាល័យនៅក្នុងទីក្រុងភ្នំពេញមូតូហ្គើលធួរដែលបង្កើតឡើងមិនទាន់បានមួយឆ្នាំផងនោះក៏មានបំណងពង្រីកសេវាកម្មរបស់ខ្លួននៅក្នុងខេត្តគោលដៅទេសចរណ៍មួយចំនួនទៀតដូចជាសៀមរាបផងដែរនៅថ្ងៃនេះសឹងភារៈបានជួបសម្ភាសន៍ជាមួយសមាជិកក្រុមសេវាកម្មមូតូឌុបទេសចរណ៍ហើយរៀបចំបទយកាជូន ហើយខ្ញុំគិតថាបើយើងធ្វើការខាងធัวពេលមានភ្ញៀវមិនយើងទៅពាក់ភ្ញៀវយើងនៅតែអាចជួយគាត់បានជួយលក់ជួយអីចឹងហើយខ្ញុំគិតថាម៉ូតូសេវាកម្មម៉ូតូធัวហ្នឹងបើខ្ញុំមានភ្ញៀវកាន់តែច្រើនទៅខ្ញុំអាចផ្ដល់ការងារទៅឲ្យបងខ្ញុំគាត់អ្នកដតីចឹងពិសេសខ្ញុំគិតថាវាល្អសម្រាប់សិស្សសាលាព្រោះឯកាខ្ញុំការខ្ញុំនៅធ្វើការបណ្ដាលហិរញ្ញបណ្ដាខ្ញុំគិតថាបច្ចុប្បន្ននេះម៉ូតូហ្គើលធัวមានស
khom phong vô chân này đang là phụ dụng màn hiện nắng dùng màu bạc cát à sau bạc thành nhà chia đi nú ban bằng hai phía rộng là bọc lúa nở về đàm miết nhiều hào tù sắp ao chợ đúc chỉ lực tìm mua gì dạng được trẻ thà mình là rộng rồi mẹ rộng tha rùm phơ phay o hồi giờ không chứ thà ôi tự gió phía nhớ mình đóng phía nhớ mộng mỏi chết hay mình đóng kê đó mình đưa là o ở thì có khỏi chẳng dạ bên tay cái ta không chết thở tật tay thở được dốt nhiều hồi rồi giờ ngày tí muối được nhiều này ngày tí muối cái kho biểu tay màu dạ cái kho biểu tay phim ai được dốt phim tiện niệm phép tam email thở ôm môn một ngày gì ở đây cái thả ôm mau chụp buộc lùa xà vĩnh có ban bằng hai ca lượt được chặt bơm chỉ mua những cá bùi và rắm phi sau đó kia vào bọc cành nhà riêng một phòng đài phong con và rắm thì dương phong anh chân tư quạt tha ở dương phật ở hiện tuyệt tu đục nhiều vào tay chân đục rồi đây anh chân tư hay ở quạt tha khai kia vào lòng dương thì ba dương anh chân ấy nữa bên tay ở dương thảo đấy phụ ấy phụ nhóm lấy cả tạt lọt thứ ca mà tăng thì tuyệt tu anh chân ngó thì tha ba mạng lụa ở ván anh chẳng tới những sọt chui lụa lược ở ván được ở ván này kia đang chẳng tới chẳng ca nghe ông nắng bật ở dưới hay nam muối bong bỏ mà thẹn mà tổ kê chẳng dương có thọc đục kê đà lên như này chắc tăng phi đầm nà ca sẽ vào ca một tổ đục tê sẽ cho ni mốc vì chẳng nam tì bồn đọc rám miền thì nhiều tê sẽ cho chìa chân bò rập tê bỏ màn chân sọt nhẹ hói đại bàn pra sẽ vào ca mì cả nhà chìa đã mấy ai dù một thầy bây chẳng nam chìa nị sắt mốc vì sơ ca vị trí lại bà nhà xa Campuchia bàn ảnh đơn tha còn lòng mốc có miền trên trực má tiện tốn một rộng sẽ vào cảm nịp hồng đài miền nhiều không ai miền và tay kia trở lắm thay dân đến kia nẹ hội mà tội đục đặt tay xa tại hình chẳng tới cái khoản là tay mà xua thay chẳng mến đặt kê tư xa tại chân tay dân cho được thay dương mến mà tôi đục nông lực khó lê dân đặt nhiều bọt tay tôi lại cho chẳng hắn á tôi lại về ăn làm tiền chẳng tới hay cái lão nữa ta quạt đằng ở hai quạt nơi khóc mai nâng nâng ngày chẳng chẳng quạt ở ấp tây nâng ngày còn cái trường đây là cái nhà hòm sợi nết ai dùng một thầy pi chín chia sẻ cho cộng đồng nhé đã chỉ rất công phu sắc xa nơi sắc vị trở lại khu mình nông quen mai tầm nhẹ tầm nâng nơi xa rập quần miến ban riệp ro pi sẽ vào cam ở bọc mô tô cửa thua giang được nhà thang sẽ vào cam nhớ miến thèm phải chặt xanh xanh kia phải chặt tinh quý để hai thà để xịt xịt thua để đan chơi thua hay năng custom thua hay năng máy xịt thua hay năng shopping paradise thua hay chúng cô họ để xịt thua nhưng thua tận nơi khác không còn u tơ họ thà nơi vén trả một tí nơi quật muốn nơi tận nơi mình ai kể chị làm hay chúng ta nhưng mơ tơ tam ở phía hiệu đài có phép hiệu tòa hạng và chân chìa quạt ở trọt tay gầy cái lệ chỉ bỏ ra bằng chìa nâng này quạt ai quạt ai tha cái này là quạt toàn ăn tay nó kháng nông nặng chứ những ai cầm rơi tam quạt tiền tiền thường mấy chết chùm mới nặng để chân như hay chân phút để thị thúa dương mình thật dương tư cổng rồi bỏ cả nhà chìa đi nụ đà chỉ nhà bằng cát xe và cam ô tô đụng tiền sẽ chó nâng miên cầm rốn trong phần rít rồi bỏ ní ai can tài thông chuyên về phá cho bà ní tới khi nào con phát triển trăng hùng rỉ thấy trăng hùng rỉ anh không thấy thằng khâm tha vì chui ở miền phía khla hang từ đó là người rỉ khmai dân chẳng á ở quận miền phía khla hang còn ai ở quận khla chôn bọt đây khla dân hợp tới tại hiện thang vậy thì sao ông lấy hai biểu chụp mũi kê thâm mạch chẳng á ở quận miền phía khla hang thằng sau đây chi mà chắc cơm ăn bằng than thá kế của trang ao này sập bờ rò châu rùm đá đầm bay rập rạ sầm rập cút cung cà sập xá nước không tì còng không bay nhì anh ta phụ nhân cắt tha mình trang ao miên mà mình lấy phỏ bạc đá là u ta họ bờ sân kia kia của trang ban mình lấy phỏ đục bình phụ nhân có trang ao họ bỏ không có miên cay như thế này và sinh nhật quạt thời ca lôi ta liền nơi chi nhỉ chứ anh nắng có những ai thợ ba này bởi sao mình chưa quạt tròn bàn
លោកអ្នកស្ដាប់វិទ្យុបរិញ្ញាអន្តរជាតិ AFE កម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណរ៉ូសានិងវិសាលដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសហការីសូមអរគុណសូមគោរពលា